តោះសួស្តីទស្សនិកជនទាំងអស់គ្នាសវ៉ាចេញពីនិតពង13ទៅ12ប៉ាសេតាណាដឺមីឡើងចាញ់ក្រៅបាទអត់ជាប់បាំងទេស្មាត់វាងតោះសេវាដូរចេញខាង12មកហើយស្មាត់ដឺមីផ្ទះអប់ เอาយកទៀតเลย ចាញ់បាត់ទៅហើយបាទបាល់នេះដូរសេវាមកខាងស្មាត់និតនិតទៅហើយស្រាលស្រាលយកបានឲ្យឆ្វេងអ្នកប៉ាសេតាណាប៉ះឲ្យឆ្វេង សំកាំងវាលើតែម្ដងមកម៉ាត់ឆ្វេងតើបងប្អូនតោះចូលរួមទស្សនាទាំងអស់គ្នាមកយឺតបន្តិចពងឡើង13 12ហ៎បាទសេវាចេញខាង12កាលណាខាង12មកហើយពាក់ពីលេបាត់ហើយខាង12តោះសេវាចេញពីនិតបន្តនិតនិតតាណានិតនិតកណ្ដាលមួយយកបានដល់ឆ្វេងប៉ះសេតាណាប៉ះឲ្យឆ្វេងឆ្វេងចេញមកខាងក្រៅហើយបាទពង13អា14ទល់នឹង12សេវាចេញពីនិតបន្តនិតឱកាសឱកាសផ្ដាច់ជាលើកទី1ដោយស្មាត់និត យកបានឲ្យស្ដាំទៅណាដើមីទៀតស្មាត់វាងក៏ដៃនិតយកតន់ទេនិតយកមិនបានទេបាល់នេះពិតជាសោកស្ដាយមែនតើតោះបងប្អូនតោះសេវាបដូរចេញពីខាង12តណាខាង12 12តាមុខមួយប៉ាសេដល់និតស្មាត់វាងយកបានវិញវាងទៅទៀតមើលបោះអត់ស៊ីទេស្មាត់វាង លឹបតែម្ដងស្មាត់វាងអសេវាចេញពីខាង13ខាងស្មាត់ហានទៅហើយស្មាត់ហានតាណាវិញមកហើយបាត់ពីតាក់ពីលេបាត់ហើយបាទបាល់នេះចាប់ដាច់ជាលើកទី2ចេញពីស្មាត់និតនិតទៅកណាលដមីយកអ្នកប៉ាសេបងហានប៉ះតាណាប៉ះឲ្យដមី ណិតដាក់ថ្នាក់មិនឡើងទេបាទបាល់នេះតដោយសេវាខាងស្មាតហានតណាពង13ទល់14មកហើយកណ្ដាលជាងហើយបាទបាល់នេះសេវាស្មើបាត់ទៅហើយពង14ទល់14ដល់សេវាជិះបន្តខាងក្រុមស្មាតហានពង14ទល់14មកកណ្ដាលទៀតស៊ីបាត់ទៅហើយបាទបាល់នេះ បាទជាសោកស្ដាយមែនតើมันគួរសោះពងលើសគេមួយមុនតោះតោះកំពុងតែរៀបរោលបន្តិចបាទកីឡាករត្រូវការពិភាក្សាគ្នាការផ្ដាច់ជាលើកទី1ខាងក្រុមស្មាត់ហានមនដងមកណាទៀតបាត់ហ្វីឡេបាត់ហើយបាល់ការបដូរសេវា ខាងស្មាត់និតបាទស្មាត់និតតាមម្ដងអាយយស្មើវិញហើយពង15ទល់នឹង15ចាប់សេវាមិនបានទេស្មាត់ស្ដាំសេវាចេញបន្តពីស្មាត់និតនិតទៅទៀតកញ្ញាំល្អមែនតើតើណាដើមមីទៀតជាប់បាំងណែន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 ស្មាត់វាងធ្វើបានហើយពង16ទៅ15ឱកាស ដាច់ជាលើកទី1វិញខាងស្មាត់និតនិតល្អណាស់ស្មាត់និតមកវាហើយបាល់ប៉ះឲ្យស្ដាំស៊ីបាត់ទៅហើយស្មាត់ស្ដាំដាច់នៅតែបានល្អតដោយសេវាខាងក្រុមស្មាត់ហានគង់14ទល់នឹង15មកហើយទៅណាចាញ់បាត់អើបាទបាល់នេះ ជាលើកទី2ចាញ់សេវាដោយស្មាត់និតពង15ទល់14និតអាចផ្ដាច់បានទេនិតនិតទៅហើយបងហានប៉ះដមីអីយោយកបានដោយស្មាត់លីអូតើជាងបាទជួយមិនបានទេការតាមពងចេញពីក្រុមស្មាត់ហានតើតាណាស្មាត់ហានឆ្វេងឬក៏ស្ដាំមកហើយ យកបានដោយនិតអ្នកប៉ាសេលិលិប៉ះឲ្យវាងវាងទាញមិនបង្អង់ទុកយូរទេស្មាត់វាងកម្លាំងដៃទាំងតោនទាំងតោនតែម្ដងស្មាត់វាង ការផ្ដាច់ជាលើកទី3ចេញពីស្មាត់និតនិតតាណានិតនិតខ្សែត្រង់ល្អវាងអូដាច់ហើយបាទក្រុមអ្នកទទួលជ័យជំនះគឺក្រុមស្មាត់និតវាងនិងស្មាត់លីកពង16ទល់នឹង14បាទសូមអរគុណសូមជម្រាបលា។